ោស្ងួនជាសឹងអូខេកម្មស្រាយចិត្តណែប្រេះស្រាំចំដាំត្រង់អើពុកម្ដាយម្យ៉ាងអើយកូនខ្មែរអ្នកថាគេកូនស្រុកមេមុខណារៀនសត់ណែហាត់ពុកដកខាត់សំអាតចិត្តMadaya, nakong.
ស្កៃទឹកដីមេមុតកាង